Yo សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំទៀតហើយបាទគឺ Novici YT បាទថ្ងៃនេះខ្ញុំវីដេអូមួយហ្នឹងក៏ខ្ញុំតោះហ្នឹងក៏ខ្ញុំគ្មានអីពិសេសដែរខ្ញុំចង់ប្រាប់អ្នកនរគ្នាថាថ្ងៃហ្នឹងគឺថ្ងៃអាទិត្យបាទបាទអស់ចាំមែននៅថ្ងៃអាទិត្យបាទថ្ងៃនេះគឺជាថ្ងៃសុខជាថ្ងៃឈប់សម្រាករបស់ប្រជាជនទាំងអស់នៅក្នុងទូទាំងប្រទេសកម្ពុជាបាទអញ្ចឹងអ្នកណាតន់ជឿ subscribe នៅ channel នេះជឿ subscribe របស់មួយជឿ subscribe របស់មួយគ្រឿង notification នេះ turn on notification notification turn on notification subscribe ក៏ like ជិះប៊ូតុង turn on notification ដើម្បីឲ្យចែកវីដេអូជាច្រើនទៅដល់អ្នកអរគ្នាបាទហើយអ្នកអរគ្នាមានទឹកខ្ញុំអត់ខ្ញុំបានបាត់អស់រយៈពេលជាច្រើនថ្ងៃមកហើយបាទមែនច្រើនហើយតែប្រហែលធំសំមែនចឹងណាស់ហើយអ្នកអរគ្នាហើយវីដេអូនេះបាទខ្ញុំចង់និយាយជាមួយអ្នកអរគ្នាឲ្យជាក់លាក់បាទគឺថាខ្ញុំគឺខ្ញុំអ្នកអរគ្នាគឺអ្នកអរគ្នាបាទអត់ចូលមើលវីដេអូរបស់ខ្ញុំចាស់ចាស់ហើយនឹងវីដេអូលេងហ្គេមខ្មោចអញ្ចឹងបាទអ្នកថាអត់តវីដេអូចូលមើលវីដេអូហ្នឹងកុំភ្លេចចូលមើលចុច subscribe ដាក់មួយបាទដូចជាវីដេអូនេះបាទទៅផ្លៃបាទសក់មែនតើបាទចឹងហើយអ្នកថាទៅណាមានអាការមកកុំជឿបាទបាទយេតើបាទអ្នកថាទៅជា subscribe ហ្នឹងហើយជា subscribe មួយបាទ subscribe ជឿខ្ញុំបានគេ subscriber ពួកខ្ញុំទទួលបាន163 subscriber នៅតរម៉ាន340 subscribe ជិះខ្ញុំទទួលបាន2អញ្ចឹងខ្ញុំធ្វើ special given video ពិសេស special video ឲ្យអ្នកអរគ្នាបាទអញ្ចឹងបាទអ្នកអរគ្នាចង់មើល video ខ្ញុំថាជួយគុំនេះជួយ subscribe ឲ្យ share ដល់មិត្តភក្តិដែរអត់ជួយ subscribe ទូទៅជិះទូ subscribe channel របស់ខ្ញុំគុំនេះជួយ subscribe ឲ្យមួយបាទថ្ងៃនេះខ្ញុំនឹងនាំអ្នកអរគ្នាទៅមើលmim ខ្លះខ្លះដែលអ្នកអរគ្នាអត់ទាន់មើលហ្នឹងឯង mim ហ្នឹងគឺខ្ញុំតែឃើញខ្ញុំចង់សារទេព្រោះខ្ញុំអត់ទាន់បានមើលវីដេអូហ្នឹងទេតែគ្រាន់តែចង់ឲ្យមើល poster បាទ poster របស់អាវីដេអូហ្នឹងបាទអញ្ចឹងចាំតិចហ្នឹងហើយអ្នកអរគ្នាឥឡូវខ្ញុំនឹងនាំអ្នកអរគ្នាទៅមើល mim ហ្នឹងទាំងអរគ្នាថាវាអស់ចាស់ប្រព័ន្ធណាអ្នកអរគ្នាអញ្ចឹងចាំទស្សនាទាំងអស់គ្នាបាទ stand the bleep up it's useless being time Façam o que quiserem, terá dito Bruno Carvalho aos elementos da claque e dias depois, como sabemos, houve o fatídico ataque à Academia de Alves. Não. A pé legal, não? A pé legal, não me sente o bom ver, né? Não, não, não me sente. បាទអរគុណដល់ Zeus Navy ដល់ TP ដល់អរគុណបាទបាទបាទថាណូស្វាយ Iron Man វិញក្បាលណាបងសេពីណាអរគុណណាអរគុណបងសាយលុយជួយ subscribe ដល់មួយជួយ subscribe ដល់មួយជួយ subscribe ងាប់ទូបានទូ subscribe បងជួយ subscribe ជួយ subscribe បាទសបាយបាទសបាយបាទសាយជួយ subscribe ណា Deja vu I just been in this place before higher on the street and I know it went to ហើយគឺដំសណីឯងប្រទេសស្អីគេប្រទេសរុស្ស៊ីកំណាញ់អត់ដឹងទេជីឡើងកងកណ្ដាលបាត់រះបាញ់នៅតាមណោះហើយបើសោះជា subscribe ទៅវិញអរព្រះគួរចង់ថាតែអរគ្នាឥឡូវចូលមើលវីដេអូម្ដងទេ I am the one the way your son don't need the gun to get respect up on the screen Oh my god
à ta đó mày chơi thôi mà ta đó mày trên play mày trên mà còn đâu kìa. Oh my god, I can't stop. Good. So funny. Let's move to the next video. Let's go. គឺឆ្កែរបស់គឺទាញណារីម្នាក់ហ្នឹងអុកទៅតែម្ដងបាទអូ my god គឺពិតជាស្រីហ្មងតែបាទឆ្កែដងថាអុកមនុស្សទាញទៅបាទគឺTo you? No. Kidnapped her and slave? No. Look like a bitch? Yes. She is a princess. Look like a bitch? Yes. Oh my god, so funny. What the fuck, man? Chơi video nên chẳng phân nữa. Bạn nào hãy chơi video mà mới chơi subscribe nhỏ mỗi nơi. Chịt, tụi tôi nhỏ bạn phía là subscribe bớt được. Mà post subscribe đó là bạn đã nhìn thấy special video kiểu quán này nào có thể thấy. Tụi tôi là nên chơi chất video nữa mày.ជួយ share ដល់ fan fan ដែលកុំជឿ subscribe ហើយកុំជឿ subscribe ដាក់មួយ subscribe ធ្វើ notification ផងហើយក៏ជូនពរឲ្យបានសុខសบายនឹងទីមានបានអ្នកដែលហោះទីធ្វើកែអញ្ចឹងឲ្យតែគិតរៀនកែអញ្ចឹងឲ្យប្រឡងជាប់ហើយក៏មាន topic អល់អល់អញ្ចឹង video ចាំប៉ុណ្ណឹង see you in the video